បាទការប្រកួតសប្តាហ៍ទី4ចាប់ផ្ដើមនៅវេលាម៉ោង 18:00 ដែលបង្កេតជាម្ចាស់ផ្ទះទទួលភ្ញៀវ Nagawal នៅឯពហុកីឡដ្ឋានជាតិអូឡ িম ពិកឯកសណ្ឋានមួយឈុតសជាឯកសណ្ឋានរបស់បង្កេតហើយពណ៌កັບស្តាំងលាយពណ៌ស្វាយជាឯកសណ្ឋានរបស់ Nagawal ការកែបាល់គឺផ្ដើមចេញពីជើងរបស់បង្កេតបាទត្រង់ចំណុចនេះហើយនៅនាទីទី4ការស្កាត់យកបាល់បានពី Nagawal ឱកាសរបស់ Hanna មានឱកាសសុទ្ធសម្ដៅទីជាលើកទី1ប៉ុន្តែមានការជួយសង្គ្រោះពីខ្សែការពាររបស់បង្កេតហើយក៏ឡងចូលជើងសុស៊ូ Hanna ហើយក៏ខ្លះជាគ្រាប់បាល់នាំមុខបាទរបស់ Nagawal នៅនាទីទី4បាទក្តីសប្បាយរីករាយរបស់ក្រុមភ្ញៀវកើតមាននៅនាទីទី4มันបានប៉ុន្មាននាទីផងការប៉ុនប៉ងរបស់ម៉ាត់ណរុនមួយជើងប៉ុន្តែបានត្រឹមតែឈោមមើលបាល់ចេញទៅខាងក្រៅការសុទ្ធពីចម្ងាយរបស់ Hugo Gamendani ក៏មិនចំគោលដៅដូចគ្នាបំផ្លោងចូលមកតំបន់កណ្ដាលថាចាន់រិទ្ធីជាអ្នកជួយសង្គ្រោះប៉ុន្តែការបន្ថែមរបស់ Yusuke បានត្រឹមតែឈោមមើលបាល់តបបាល់ចេញទៅខាងក្រៅកន្លែងនេះហើយ Amazing Goal របស់បាទជាចាន់ដារ៉ាបាទដែលទាត់បាល់ពីចម្ងាយរកបាល់នាំមុខជូន Nagawal ក្នុងលទ្ធផល 2-0 នៅនាទី45បាទកាន់តែមានក្តីរីករាយសប្បាយចិត្តរបស់ Nagawal នៅចុងវគ្គទី1អត់បាន2នាទីទេ Naga អាចស្រ័យផងបាទបង្កេតក៏មានឱកាសក្រោះចូលពីកាន់វិសាលខណៈដែលកាតែដល់ល្អពីសៀយ៉ាន់ធាបន្ទាប់ពីផុតក្បាលខ្សែការពារសញ្ជាតិប្រេស៊ីល Maxim Martin បាទលទ្ធផលបង្កេត1Nagawal 2កត្រឹមវគ្គទី1ចូលដល់វគ្គទី2ដើមវគ្គតែម្ដងបាទមិនសូវមានឱកាសសម្រុកគ្នាច្រើនទេគឺបានត្រឹមតែបាទមានការប៉ុនប៉ងរបស់បង្កេតមួយលើកតែប៉ុណ្ណោះចូលដល់បាទនាទីទី61ការទប់យកចំណេញអេឡង់បន្តិចរបស់ Hugo Gamendani ក៏ខ្លះជាគ្រាប់បាល់នាំមុខទី3របស់បាទ Nagawal ការទាត់មុំតូចផុតដៃតែចាំទីថាចារិទ្ធីបាទកន្លែងនេះដូចគ្នាគឺជាការបញ្ជូនហើយក៏ការទាត់ជើងឆ្វេងប៉ុន្តែបាល់ស្រាលស្រាលថាចារិទ្ធីចាប់បាល់បានកន្លែងនេះការទាត់បាល់ខុសរបស់ម៉ាទីនប៉ុន្តែការជួយសង្គ្រោះរបស់ Redley Heng ពីសំណាក់របស់ Stephen Golovovic ថាចារិទ្ធីបំពេញតួនាទីបានយ៉ាងល្អគ្រប់គ្រងបាល់ការបញ្ជូនបាល់កោងហើយការជួយសង្គ្រោះរបស់ Redley Heng ចាប់ការប្រកួតសប្តាហ៍ទី4 Nagawal ជាក្រុមភ្ញៀវយកឈ្នះទៅលើក្រុមចាប់ផ្ទះបង្កេតក្នុងលទ្ធផល 3-1